អ្នកទាំងអស់គ្នាមានឆ្ងល់អត់មូលហេតុអ្វីទើបធ្វើឲ្យតារានិករ Leo បាត់ភាពស្មោះត្រង់អស់ចម្លើយនោះគឺទី1បាត់បង់នៃការសរសើរបាត់បង់នៃការសរសើរមកហើយសម្រាប់តារានិករ Leo ផ្ទាល់ពេលដែលធ្វើអីមួយគឺគាត់ធ្វើឲ្យចេញពីចិត្តដើម្បីឲ្យដៃគូរបស់គាត់ឃើញអញ្ចឹងបើសិនជាយូរយូរទៅបាត់បង់អាការសរសើរទាំងអស់ហ្នឹងបាត់បង់អារម្មណ៍មួយដែលគាត់គិតថាអ្នកទាំងអស់គ្នាកំពុងតែលេងហ្គេមមួយគាត់អញ្ចឹងគាត់នឹងអស់ភ្លាមហ្មងទី2គឺបាត់បង់ទំនុកចិត្តជាមួយនឹងអារម្មណ៍នៃមនោសញ្ចេតនាជាច្រើនទៀតដែលអ្នកនរគ្នាផ្ដល់ឲ្យគាត់អញ្ចឹងត្រង់កន្លែងហ្នឹងមួយតារានិករផ្សេងទៀតក៏មានប៉ុន្តែបើតារានិករ Leo វិញណាគាត់នឹងបាត់ត្រឹមតែមួយប្រភេទភ្នែកផងអញ្ចឹងបើសិនជាអ្នកនរគ្នាអត់ឲ្យតម្លៃទៅលើគាត់ទេអឺឧទាហរណ៍ថា1ភាគ10អីចឹងទៅអ្នកទាំងអស់គ្នាឲ្យតម្លៃគាត់តែ0ក្រសញ្ញា0អញ្ចឹង bye bye លីអូអត់នៅជាមួយទេទី3អារម្មណ៍ដែលធ្វើឲ្យគាត់ឯកានិងជំរុញឲ្យគាត់លួចមានអ្នកថ្មីភ្លាមៗហ្មងអញ្ចឹងត្រង់កន្លែងហ្នឹងមានតារានិករលីអូនៅក្នុងដៃហើយត្រូវចេះរក្សាគាត់ព្រោះអីពួកគាត់ដូចត្បូងពេជ្រនៅក្នុងដៃអ្នកទាំងអស់គ្នាអញ្ចឹង។